អិចប្រេសលើកអិចប្រេសយកមាត់វាឡើងលើផង ឈ្មោះផាន់ចេះខ្ញុំឈ្មោះផាំងឈ្មោះសៀកផាំងអីបាទបងផាំងបាទបាទបងផាំងបាទនិយាយបងប្រុសអាសយដ្ឋានបច្ចុប្បន្ននៅណា នៅភូមិផ្លូវទឹកនេះឯង បាទផ្លូវទឹកនេះបងណាបាទស្រុកបារាយខេត្តកំពង់ធំ បាទបាទបាទស្គាល់ដែរតាយេបងប្រុសត្រូវមិនជាមួយនឹងម្ចាស់ម៉ូតូ ក្មួយ បងឯងត្រូវក្មួយឬក៏គាត់ត្រូវក្មួយ ពូត្រូវពូគាត់គាត់ឲ្យបង អូបាទបាទបាទអញ្ចឹងបងត្រូវក្មួយគាត់អូចេះវិញបាទបងស្គាល់ស្រាបៀរកម្ពុជាទេ ស្គាល់ ស្គាល់បងណាហើយខ្ញុំចង់សួរសំណួរមួយថាតើស្រាបៀរកម្ពុជាហ្នឹងផលិតនៅប្រទេសណា ប្រទេសកម្ពុជា អាយ៉ាបាទប្រទេសកម្ពុជាហើយជាក្រុមហ៊ុនរបស់កូនខ្មែរឬក៏របស់បរទេស របស់កូនខ្មែរ បាទរបស់កូនខ្មែរក្រុមហ៊ុនបើសិនជាបងធ្លាប់ហៅគេហៅក្រុមហ៊ុនអី ដែលជីបម៉ង អូបាទក្រុមហ៊ុនមេបាទបោះជីបម៉ងប៉ុន្តែបាទជីបម៉ងជាគេហៅថាក្រុមហ៊ុនមេណាបាទហើយមាននៅក្រុមហ៊ុនខ្មែរបរិជីនេះបាទដែលជាបាទបទសម្ព័ន្ធរបស់ក្រុមហ៊ុនជីបម៉ងបាទអញ្ចឹងបងនិយាយថាមូលហេតុអីចូលចិត្តញ៉ាំស្រាបៀរកម្ពុជា គឺជាស្រាសន្ទុន អញ្ចឹងបងណាបាទឆ្ងាញ់បាទគោះមួយមើលសាក់គោះមួយមើលអាម៉េចដែរយីយ៉ាអីយើត្រូវមកកំប៉ុងទៀតបាទឥឡូវក្រេបមួយមើលបងក្រេបមួយមើលអេអូឆ្ងើយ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 អរគុណច្រើនបងអរគុណអរគុណច្រើន មកសំណួរពីរសំណួរបងណាបាទ មើលអត់ឃើញចាំងខៃចឹងចេញក្រៅបានអត់អីបងអ្នកស្រុកណាស្រុកបារាយបងបាទហើយបងស្រីនិយាយថាញ៉ាំស្រាបៀរកម្ពុជាដឹងថាស្រាបៀរកម្ពុជាហ្នឹងគេថាមានប្រព័ន្ធអីខ្លះអត់ ខ្ញុំដឹងតែមានម៉ូតូមានឡានអីទៀតអត់ដឹងទៀតអី មានអី មានលុយ មានលុយមានអាំងប៉ាវ យ៉ាង បាទមានសេះភ្លើងបាទមានដឹងហ៎ ដឹង ដឹងហ៎ព្រោះធ្វើញ័រពេកមកខ្លាចខ្ញុំហ៎ មានផ្កាយសំណាង មានផ្កាយសំណាងមានឈូងបាទបាទមានអូត្រូវបាទចឹងអរគុណច្រើនបងស្រីតោះជូនមួកបងមួយតោះឥឡូវក្រុមការងារយើងមកហើយអំលុះឡែលៀបបាទយ៉ាត្រូវទៀត ចូលកំប៉ុងដាក់មកអឹកមើលបងមិនដែររសជាតិបាទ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 ដាក់ឲ្យបងដាក់អឺបាទអីបាទវិញសុំ ត្រៀមក្រុមការងារសុំ។